មុខរបរដឹកបន្លែលក់នៅតាមភូមិនិងមុខរោងចក្រកកបកុសមអាចរកចំណូលបានមួយថ្ងៃប្រមាណជាង100,000រៀលសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00ស្របពេលដែលស្ថានភាពសេដ្ឋកិច្ចកំពុងតែធ្លាក់ចុះការប្រកួតមុខរបររកស៊ីរបស់ប្រជាពលរដ្ឋមួយចំនួនមានការលំបាកយ៉ាប់យ៉ឺនជាទីបំផុតហើយមុខរបរខ្លះបានខាត់បង់លងចុងខ្សែធនឈានទៅបិទទ្វារនិងមុខរបរខ្លះទៀតក៏ត្រដររស់ទាំងលំបាកដោយឡែកមុខរបរដឹកបន្លែលក់ទៅតាមភូមិនិងនៅមុខរោងចក្រនានាដែលជាមុខរបរចាំបាច់ហាក់ដូចជាកាក់កបគួសមដែលក្នុងមួយថ្ងៃអាចរកចំណូលបានប្រមាណជាង100,000រៀលក៏មានដែរទោះបីជាយ៉ាងណាមានអាជីវករលក់បន្លែខ្លះក៏បានត្អូញត្អែចំពោះការលក់ដូរនៅក្នុងស្ថានភាពដ៏លំបាកមួយនេះលោកពៅភេទប្រុសអាយុ40ឆ្នាំមានទីលំនៅម្ដុំផ្សារចម្ពូវ័នក្នុងសង្កាត់ចោមចៅទី3ដែលជាអាជីវករលក់បន្លែតាមរមាក់បានឲ្យសារព័ត៌មានដឹងថារយៈពេលប្រមាណជិត10ឆ្នាំមកហើយគាត់តែងតែដឹកបន្លែតាមរមាក់ម៉ូតូលក់ដែរក្នុងមួយថ្ងៃអាចរកចំណូលបានថ្ងៃខ្លះបានប្រមាណ 80,000 រៀលទៅជាង 100,000 រៀលដោយមិនដែលខាតនោះទេទោះលក់មិនសើដាច់ក៏ទុកលក់ថ្ងៃស្អែកបន្តទៀតអាជីវករលក់បន្លែរូបនោះបានឲ្យដឹងទៀតថាជារៀងរាល់ថ្ងៃគាត់តែងតែភ្ញាក់ពីព្រឹកព្រលឹមម៉ោង3ទៅម៉ោង4ទៅទិញបន្លែចម្រុះពីកន្លែងបោះដុំនៅម្ដុំផ្សារចម្ពោះវ័នដោយនៅក្នុងមួយព្រឹកមួយរមាក់អស់ប្រមាណ40,000រៀលហើយគាត់បានបើកដើរលក់នៅតាមភូមិឲ្យមួយទិញជាប្រចាំនិងតាមរោងចក្រនានានៅក្នុងមូលដ្ឋានសង្កាត់កកាបទី2និងសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យនិងសង្កាត់ក្រាំងធ្នង់ខណ្ឌសែនសុខរហូតម៉ោងប្រមាណ8ទៅ9យប់ទើបចូលផ្ទះពេលនៅសល់ក៏បានយកមកប្រោះទឹកនិងក្របទុកលក់ថ្ងៃស្អែកទៀតលោកពៅក៏បានបញ្ជាក់ឲ្យដឹងថាការប្រកបមុខរបរដោយដឹកបន្លែលក់តាមរមាក់នេះមានការលំបាកខ្លាំងណាស់និងអត់ងងុយទាមទារឲ្យមានការតស៊ូអត់ធ្មត់ជួនកាលម៉ូតូរមាក់ខូចតាមផ្លូវតែគ្មានជំរើសព្រោះគាត់គ្មានចំណេះចំណាញអ្វីម្យ៉ាងទៀតមុខរបរនេះវាក៏អាចរកចំណូលបានគួសមក្នុងមួយថ្ងៃផាត់ចំណាយអាចចំណេញបានប្រមាណ 80,000 រៀលទៅជាង 100,000 រៀលអាជីវកររូបនោះបានឲ្យដឹងទៀតថាបន្លែដែលគាត់ទិញយកមកលក់នោះភាគច្រើនជាបន្លែដាំក្នុងស្រុករួមមានត្រឡាចននោងត្រសក់ម្រះត្រពាំងត្រកួនស្ពៃចង្កឹះស្ពៃក្តោបដើមខាត់ណាទ្រពល្ពៅជាដើមនៅរដូវវស្សានេះបន្លែក្នុងស្រុកទាំងនោះឡើងថ្លៃបន្តិចលក់ចេញ1គីឡូក្រាមថ្លៃ3ទៅ4000រៀលព្រោះទឹកទន្លេបានជន់លិចម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក